នុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីស្ងាត់ស្ងាត់នាយជើមនឹងគូដណ្ដឹងថតរូបព្រីវីឌីងហើយប្រិមិនពិតជាស្គាល់ហើយនៅតារាចម្រៀងវ័យក្មេងសម្លេងពីរោះស្រីបានខ្ពស់នោះគឺនាយជើមដែលគ្រប់គ្នាតែងគាំទ្រតាំងពីនាយជើមចាប់ផ្ដើមចូលសិល្បៈដំបូងកាលខ្លួននៅតូចក្នុងក្រុមកំ plaign CTN មកម្លេះនាយជើមបានវិវត្តខ្លួនចេញពីក្រុមកំ plaign មកជាតារាចម្រៀងអាជីពវិញដោយតារាចម្រៀងរូបនេះទទួលបានប្រជាប្រិយភាពខ្លាំងសឹងតែគ្រប់បទចម្រៀងទាំងអស់ដែលកំពុងតែផ្ទុះខ្លាំងសម្រាប់យុវវ័យសម័យឥឡូវនេះហើយកាលពីប៉ុន្មានថ្ងៃមុននេះតារាចម្រៀងនាយជើមជួបរឿងគេវាយដែលផ្ទុះព័ត៌មានផ្អល់ពេញបណ្ដាញសង្គមដោយមូលហេតុថានាយជើមលួចឆាតញ៉ាយសង្សារគេរហូតដល់គេមានការវាយតំមកលើខ្លួនយ៉ាងដំណំតែម្ដងយ៉ាងណាមិញក្រោយពីមានរឿងរ៉ាវនេះត្រូវបានបញ្ចប់ស្រាប់តែឆ្នាំថ្មីឆ្នាំ2020នេះគេឃើញថានាយជើមបានបាយធ្លាយរូបថតជាច្រើនសន្លឹកនៅឯខេត្តសៀមរាបដោយនាយជើមនិងគូដណ្ដឹងបានថតរូប Pre-wedding ធ្វើឲ្យអ្នកគាំទ្រភ្ញាក់ផ្អើលហើយចាប់អារម្មណ៍ខ្លាំងតែម្ដងដែលនៅក្នុងនោះផងដែរយើងឃើញថានាយជើមបានស្លៀកនៅសម្លៀកបំពាក់បុរាណពោទឹកមេស្រាលជាមួយនឹងអូនហ្វាពិតជាស្រស់ស្អាតខ្លាំងដែលរូបភាពនេះផងដែរគឺថតនៅក្នុងខេត្តសៀមរាបក្រោយពីឃើញរូបភាពអស់ទាំងនេះហើយបានធ្វើឲ្យមហាជនជាច្រើនជាពិសេសហ្វេនអ្នកគាំទ្រចូលខមមិនសរសើរក៏ដូចជាចង់ឲ្យពួកគាត់ទាំងពីរនាក់ដល់ថ្ងៃសិរីមង្គលឆាប់ឆាប់ហើយបើយោងតាមផេកផ្លូវការរបស់អាចារ្យធំក៏បានបង្ហោះរូបមួយសន្លឹកដែលអមដោយពាក្យថាគេ Pre-wedding តែគូគេឯងចូលទៅអីដែរនឹងចាស្ងាត់ស្ងាត់ដើមឆ្នាំ2020នាយជើមបានដឹកដៃគូស្នេហ៍ទៅថត Pre-wedding នៅឯខេត្តសៀមរាបយើងឃើញថាគឺពិតជាស្រស់ស្អាតស័ក្តិសមគ្នាតែម្ដងជាពិសេសអនាគតភរិយារបស់នាយគឺពិតជាស្រស់ស្អាតខ្លាំងតែម្ដងក្នុងឈុតប្រពៃណីខ្មែរបែបនេះចាហើយតាក់ទងនឹងអត្ថបទនេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា